ដែលធ្វើតេស្តតើតើនឹងការដំឡើងទយោទឹកម៉ាស៊ីនបោកបង្ហូរចេញមានបញ្ហាទឹកហូរចូលហូរចេញដោយស្វ័យប្រវត្តិបាទអញ្ចឹងតើតើនឹងការដំឡើងខុសបច្ចេកទេសស្ដង់ណាឥឡូវយើងធ្វើការតេស្តអស់គ្នាតើវាខុសយ៉ាងម៉េចបាទនេះកម្មវិធីលៀនសម្អាតនិងហ្វូតបាទ function synergy ពេលយើងទៅមើលខាងក្រោយវាទាំងអស់គ្នាបាទនេះបាទវីដេអូខាងក្រោយម៉ាស៊ីននេះក្បាលគម្របវានេះខាងក្រោមបាទអញ្ចឹងនេះគឺជាងដំឡើងគាត់កាត់ពីនាយហើយតាំងគាត់ទៅទៅនៅនេះបាទ original វានៅលើនេះពោះនឹងហើយបាទវាចេញទៅចុះទៅក្រោមបាទអានេះវានៅខាងក្រោមអញ្ចឹងវាចេញទៅអញ្ចឹងយើងត្រូវយកកពស់ស្តង់ណាវាចន្លោះពី6ទឹកទៅ1ម៉ែត្របាទប្រភេទសម្រាប់ពីចម្ងាយបាទឃើញមើលពីបាទប្រសិនមក6ទឹកអូខេហើយយើងធ្វើតេស្តប្រសិនយើងទម្លាក់ទៅខាងក្រោមវានឹងមានបញ្ហាអីកើតឡើងបាទអញ្ចឹងប្រសិនយើងទម្លាក់នៅខាងក្រោមវានឹងទឹកនឹងហូរចូលដោយហូរចេញដោយស្វ័យប្រវត្តិដោយសារវាទាបជាងធុងបាទទៀបជាងទឹកក្នុងធុងនេះទឹកក្នុងធុងបាទអញ្ចឹងវានឹងហូរចេញឥឡូវយើងសាកលើកឡើងវិញបាទលើកឡើងឲ្យខ្ពស់ជាងធុងអូខេលើកឡើងខ្ពស់ជាងធុងក្នុងនេះមកវានឹងលែងហូរចេញហើយបាទអញ្ចឹងពេលហ្នឹងវានឹងអត់ចេញអសរ IE error ទេដោយសារទឹកវាអត់ហូរចេញវានៅក្នុងធុងវាអាចដំណើរការលៀងបានឬនឹងកពូតបានតែបើសិនជាយើងតឡើងទៀតតយោនេះចេញទៀតក្រោម6ទឹកវានឹងហូរចេញហើយវានឹងហូរទឹកចូលវានឹង error បាទចានេះជាមូលហេតុដែលឈៀងគាត់តឡើងគាត់ស្ដង់ដាកាត់តយោពីរងចាក់មកតែគេឡប់មួខ្ចៅឲ្យអស់ហើយគាត់កាត់ទម្លាក់បាទអរគុណ